beat the bass no more tune now Gainsbourg go strong idol I confident tae tak mom freshy ពួកជោគជ័យសួស្ដីអរគុណអូខេតាណាងអរណាបងបាទអរគុណច្រើនបងអរគុណសួស្ដីអូនបាទសួស្ដីបងអ្នកកម្មការទាំងអស់បាទសួស្ដីបងឈ្មោះអីដែរបាទខ្ញុំជំរាបសួរខ្ញុំបាទឈ្មោះដូចមិញលីមានអាយុ21ឆ្នាំមកពីខាងខេត្តកំពង់ឆ្នាំងហើយសប្តាហ៍ថ្ងៃខ្ញុំបាទជាអ្នកចម្រៀងនៅក្នុងផាប់មួយកន្លែងនៅក្នុងខេត្តកំពង់ស្ពឺបាទសម្រាប់ខ្ញុំច្រៀងនៅក្នុងហាងមួយកន្លែងនោះត្រឹមតែរយៈពេលខ្លីគឺប្រហែលជា5ខែប៉ុណ្ណោះហើយនៃការវិវត្តខ្លួនរបស់ខ្ញុំខ្ញុំគិតថាមានការរីកចម្រើនជាច្រើនសម្រាប់ការលេងហ្គីតាក៏ខ្ញុំមិនដែលបានទៅរៀននៅសាលាដោយសារខ្ញុំរៀនតាម YouTube បន្តិចបន្តួចប៉ុណ្ណោះប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំអាចលេងវាបានហើយក៏អាចលេងឲ្យភ្ញៀវនៅក្នុងហាង Sunset ស្ដាប់បានគាត់គិតថាល្អបាទមុននឹងជ្រៀងហ្នឹងខ្ញុំធ្វើជាជាងឡានបងអូបាទជាងឡានជាងឡានប្រកបរបរជាងឡានប៉ុន្មានឆ្នាំហើយអឺផែជាយូរដែរបងតុងមួយឆ្នាំប៉ុន្តែចេះពីណាមកវិញតពីប៉ាមកឬមើលតពីពូបងពូគាត់ហៅទៅធ្វើជាមួយអញ្ចឹងបាទបាទបន្ទាប់មកប៉ាមកអើអូនអឺសម្រាប់ប៉ាគឺអត់ដែរឃើញមកគេបងបាទមិនអញ្ចឹងអឺដោយសារតាគាត់មានចំនួនមួយគ្នាអញ្ចឹងបងតាំងពីខ្ញុំកើតអាយុ3ខែអត់ដែរមានតំណែងឯងមួយគ្នាសោះមកដល់ឥឡូវហ្នឹងមកដល់ឥឡូវតាំងតារយៈពេល1ខែមុននឹងខ្ញុំដាក់ពាក្យប្រឡងនេះបងខ្ញុំដាក់ពាក្យប្រឡងហើយក្នុងរយៈពេល7ខែហ្នឹងបានខ្ញុំគាត់តាក់ទងមកខ្ញុំអញ្ចឹងណាបងបាទអញ្ចឹងវាបានជួបគាត់និយាយជាមួយគាត់ជួបហើយណាបាទបាទហើយអារម្មណ៍របស់យើងក្នុងនាមជាកូនម្នាក់ដែលឪពុកបានចាក់ចាញ់ពីក្នុងគ្រួសារមានអារម្មណ៍អន់ចិត្តមួយប៉ាឬមួយក៏អត់សប្បាយចិត្តអីអត់សម្រាប់ខ្លួនឯងផ្ទាល់ចិត្តមួយចង់ជួបគាត់មកអត់ដាច់អន់ចិត្តថាអត់ចង់ជួបមុខគាត់ទោះបីរឿងពីមុនគាត់មិនខ្មិចក៏ដោយរឿងមួយម៉ាក់មិនខ្មិចបាទបាទព្រោះជារឿងចាស់ចាស់ណែរឿងចាស់ចាស់យើងក្មេងៗយើងអត់ដឹងទេហ្នឹងហើយជារឿងកន្លងផុតទៅហើយអ្វីដែលយើងគិតគឺបច្ចុប្បន្នកាលហ្នឹងហើយព្រោះទោះបីយ៉ាងណាក៏គាត់គឺជាឪពុករបស់យើងដែរទោះបីជាមានរឿងអីក៏ដោយគាត់ជាអ្នកផ្ដល់កំណើតដល់យើងអញ្ចឹងប៉ាក៏ដូចគ្នាទោះបីជាយ៉ាងណាក៏ដោយក៏យើងនៅតែជាកូនរបស់គាត់អញ្ចឹងគាត់នៅតែស្រឡាញ់យើងដូចគ្នាអញ្ចឹងសូមឲ្យតំណែងមួយនេះកាន់តែស្អិតរមួតឡើងវិញភាសាទៀតហើយអាសាជួបគាត់ប៉ាក៏គួរចំណាយពេលជាមួយមីងលីកបន្តទៀតហើយមីងលីកក៏គួរតែចំណាយពេលជាមួយប៉ាឲ្យបានច្រើនដោយសារតែយើងឃ្លាតពីគាត់តាំងពីយើងអាយុ3ខែមកម៉េះអញ្ចឹងក្តីស្រឡាញ់ឪពុកម្ដាយគឺធំធេងណានៅលើលោកនេះហ្នឹងហើយមុននឹងទៅជួបគាត់ហ្នឹងដើរជួយគ្នាបងអាពេលថ្ងៃខ្ញុំទៅរត់ហ្នឹងដើរជួយគ្នាគាត់ខ្ញុំមិនដែរឃើញពីមុខទេបងបាទដើរជួយគ្នាហើយក៏ខ្ញុំខលទៅគាត់ថាអាឡូប៉ាខ្ញុំមកដល់នេះហើយប៉ាខ្ញុំបាទឈ្មោះមីងលីអញ្ចឹងកូនប៉ាអញ្ចឹងណាគាត់ថាអឹងកូនឯងនៅណានេះប៉ានៅនេះហើយក៏បែរមុខមកត្រូវគ្នាដូចក្នុងរឿងដែរស្ដាប់ទៅណាបាទធ្វើបែភ័យអោភ័យអោបាទធ្វើអូលើកទី1សម្រាប់ខ្លួនឯងក្នុងឆាកជីវិតណាដែលជួបឪពុកបាទអរគុណច្រើនមីងលីមកនោះមានអ្នកជំរុញទេមានហ្នឹងម៉ាក់ម៉ាក់អោបាទចុះមិត្តភក្តិអីបងប្អូនមិត្តភក្តិបងប្អូនដូចគ្នាបងអឺរួមទាំងមនុស្សដែលខ្ញុំស្រឡាញ់ដែរផងដែរបងអញ្ចឹងឥឡូវគាត់មកមួយគ្នាដែរមកបងមកនៅបន្ទប់ family room បាទជំនួសម៉ាក់គឺបេះដូងមកជាមួយក៏គ្រប់គ្រាន់ដែរបាទកំឡាំងចិត្តធំធេងអីចឹងណាតោះឥឡូវអាចចាប់ផ្ដើមមកមីលីបាទអរគុណច្រើនបងយំឡើងហាមណេត្រាអូនយំព្រូណេតណានៅសំលេងអូនតិញតិញឆ្ងល់ណាឆ្ងល់ក្នុងចិត្តអូនមានរឿងអីទៅមើឃើញអូនស្រក់ទឹកនេត្រាលែកលែកជីវ៉ាយំប្រងរឿងអីអូនថាអូនខូចចិនឈឺចាប់ក្រៃមិនប្រងថ្លៃគេប្រៃចិត្តលួចសាវ៉ាអូនថាគេសំបែកពីជីវ៉ាបងស្ទើរតែមរណាពេលដឹងថាអូនមានគូ
ជាពីចង់សុំអូននៅបដងមកវិញព្រោះមិនចង់ទៅមិញព្រោះស្នេហ៍មួយនេះគុំដឹងចិត្តស្មោះអូពីបេះដូងតែចង់ក្រោយនួនអងអូនមានគេអូលាក់បាំងមិនប្រាប់ត្រង់អោយបងលុងគុំបេះដូងហេតុអ្វីនួនអូមានមេកូទូចតែមានណាតែសំឡេងមកយើងគឺធំមែនតើបងសំឡេងល្អជាពិសេសបងសូមសរសើរបច្ចេកទេសនៃការប្រើប្រាស់សំឡេងរបស់មីលីបច្ចេកទេសនៃការប្រើប្រាស់សំឡេងរបស់មីលីគឺល្អជាពិសេសគឺការប្រើប្រាស់សំឡេងខ្មោចបាទបងម៉ាគឺសំឡេងខ្មោចរបស់យើងគឺខ្លាំងមែនតើមនុស្សប្រុសភាគតិចមែនតើដែលមានសំឡេងខ្មោចល្អបែបនេះបាទសម្រាប់មីលីខែនេះគឺធ្វើបានល្អល្អមែនតើបងឲ្យមេដាយបាទអរគុណបងអរគុណបេសអីស័កសមមែនតើអ្នក You are the best on ពិតជាស័កសមមកដល់វគ្គនេះហើយនឹងស័កសមបន្តទៅវគ្គខាងក្រោយទៀតជាពិសេសយើងកលាច់ពីសិលេងខ្មោចហើយយើងអាចស្រែកនៅតុងខាងលើបានយ៉ាងល្អទេបត់នេះគឺតឹងចាំបត់នេះគឺពិបាកព្រោះពាក្យថា you are the best ប៉ុណ្ណឹងគឺបងប្អូននៅតាមផ្ទះគាត់ដឹងហើយថាយើងល្អប៉ុណ្ណាអរគុណមីងលីអរគុណច្រើនបងអរគុណមីងលីសំខាន់មីងលីជាងសិលេងបែបខ្មោចហើយខ្មោចផ្លាត់ទៀតណាបាទអាសិលេងខ្មោចហើយសំលេងអមជាមួយនឹងខ្យល់សិលេងខ្យល់ខ្យល់ហើយកោចកន្លែងខ្លះមានផ្លាត់ផ្លាត់ទៀតបាទបងអញ្ចឹងសលេងនេះគឺជាសលេងមួយដែលយើងកំពុងត្រូវការឲ្យប្លែកមែនទែនសម្រាប់បងអូនឯងទូចប៉ុណ្ណេះសលេងប៉ុណ្ណេះឲ្យបတ်ពិសោធន៍ទៅ4 5ខែជាមួយចម្រៀង The Best របស់រីថាអញ្ចឹង You are the best អរគុណច្រើនបងអរគុណបាទអរគុណបងពេញលីមានសលេងជាខ្លួនឯងបាទបងបាទពេលដែលមេងលីច្រៀងដំបូងគាត់តែចាប់ដាំកំហឹមបងដឹងថាមេងលីមានអីទៅមុខហ្នឹងដឹងល្អទៀតហើយចាស់ឲ្យមួយទៀតដែលបងចាប់អារម្មណ៍គឺអារម្មណ៍មនោសញ្ចេតនាស្លាញ់មនុស្សស្រីម្នាក់ហើយឃើញគេឈឺចាប់ថាយ៉េបានចាឃើញគេយំដោយសារតែមនុស្សប្រុសម្នាក់ទៀតអញ្ចឹងអារម្មណ៍យើងចង់រៀបរាប់អំពីក្តីបារម្ភក្តីស្លាញ់ទៅកាន់មនុស្សស្រីម្នាក់ហ្នឹងអញ្ចឹងបងបិចិត្តមីងលីមែនតើបាទអរគុណច្រើនមីងលីអរគុណច្រើនបងអរគុណអូខេអឺសម្រាប់បងផ្ទាល់ចែកទាំង3កសាហើយសម្រាប់បងបងមានកន្លែងទាស់បាទបងបាទអូខេបងអូខេបងពយល់កន្លែងមួយតាក់តងជាមួយនឹងរៀបនៃការជ្រៀងរបស់យើងធ្វើបានល្អហើយបាទបងប៉ុន្តែឆាប់លែងបន្តិចបាទតែយើងឆាប់លែងគឺយើងដាច់រៀបអារម្មណ៍ហើយបាទហើយមែនណាស់ដឹងខ្លួនឯងទេម្ចាស់ខ្លួនគឺដឹងច្បាស់ហ្មងដឹងយ៉ាងណាកាលណាយើងប្រឡែងលឿនពេកយើងស្រែកខ្លាំងមែនប៉ុន្តែអាខ្លាំងចុងក្រោយនឹងយើងយំឡើងហើមណេត្រាដល់វាដាច់ត្រាពេកទៅវាអត់មានទម្លាក់មកបន្តិចវាយើងត្រូវមានអានឹងបន្តិចដែរដើម្បីអត់មកឲ្យវាព្រោះមកវិញបាទបងអានេះអីដែលបងមើលឃើញពីព្រោះបត់នេះបងជាអ្នកស្ដាប់បត់ហ្នឹងដែរបាទបត់នេះត្រូវការ feeling ខ្លាំងមែនទែនព្រោះយើងមើលឃើញគេឈឺចាប់យើងចង់ចូលលួងលោមគេយើងស្រែកស្រែកមែនតែស្រែកដោយប្រើអារម្មណ៍ក្នុងការលួងលោមពីគ្នាដែរអូខេបងមានតែប៉ុណ្្នឹងឯងអរគុណច្រើនអរគុណច្រើនបងអរគុណឥឡូវនេះជាពេលមួយដែលបងទៅ4អ្នកនៅផ្ដល់លទ្ធផលទៅដល់មីងលីសម្រាប់បងមីងលីគឺជាបេក្ខជនម្នាក់ដែលស័កសមបំផុតទៅវគ្គបន្តអាចបន្តអរគុណបងអរគុណសម្រាប់បងមីងលីអាចបន្តអរគុណច្រើនបងអរគុណមីងលីសម្រាប់បងបន្តអរគុណច្រើនអរគុណហើយពូមេអរគុណអរគុណច្រើនអញ្ចឹងសម្រាប់បងអត់ខុសគ្នាទេអាចបន្តអរគុណសាទរមកនេះជួបគ្នានៅវគ្គក្រោយអរគុណបានល្អទៀត
ៀតអស់ស្អីចឹងពេកអូនអើបងប្អូនសុំមួយសុំអបងរាចាស់នឹងចាប់ដៃបងស្ថាបនេះអូខេបានដល់អរគុណអរគុណសុំចាប់ដៃបងម្នាក់មួយអរគុណបងចាប់ដៃបងតោះចាក់ស្រងមួយអរគុណបងអរគុណបានអរគុណអរគុណអរគុណក្រោយដល់តែមានអីថ្មីទៀតហើយមានយីអស់លេងគាត់លេងថ្មីហ្នឹងណាលេងផ្លែហ្នឹងបត់នឹងពិបាកឈៀងណាអូនមកសាទរមេលីអូប្រកែមែនទេណោះចាពាក់ក្រោយមេលីកាន់តែល្អថែមទៀតអូនណាអរសាទរអូនអរគុណណាស់ពីតលើបេសនំមកជូនដោយគេនស្បឺងអូស្ត្រងអាយដលអាយខនហ្វីដិនតែទឹកខ្មុំប្រេស៊ី